ពលរដ្ឋបានលើកឡើងថាហាងម៉ាស្សាមួយចំនួននៅក្នុងស្រុកកោះធំនៃខេត្តកណ្ដាលគឺបានបង្កប់នៅសេវាកម្មផ្លូវភេទដោយក្នុងនោះភាគច្រើនគឺជាស្ត្រីជនជាតិវៀតណាមក្រុមប្រជាពលរដ្ឋគឺបានឲ្យដឹងថាហាងម៉ាស្សាកោះជប់មួយចំនួននៅក្នុងភូមិជ្រៃធំឃុំសំពៅលូនស្រុកកោះធំខេត្តកណ្ដាលមានបើកសេវាកម្មផ្លូវភេទដោយស្ត្រីជនជាតិវៀតណាមដែលគេមិនដាច់ឃើញមានអាជ្ញាធរណាឬក៏មន្ត្រីជំនាញពាក់ព័ន្ធណាមានវិធានការទប់ស្កាត់នោះឡើយបើតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋគឺបានលើកឡើងថាការផ្ដល់សេវាកម្មផ្លូវភេទត្រូវបានធ្វើឡើងដោយលាក់លៀមបើសិនជាមានការសួររកហើយការរួមភេទមួយលើកមួយលើកគឺបើតាមការដឹងពីប្រភពវត្តមានគឺបានឲ្យដឹងថាតម្លៃពី10ដុល្លារទៅ30ដុល្លារតែតើក្នុងករណីនេះម្ចាស់ហាងខ្លះគឺបានទទួលស្គាល់ថាពិតជាមានការបំរើសេវាកម្មផ្លូវភេទមែនប៉ុន្តែវាអាស្រ័យទៅលើការព្រមព្រៀងគ្នារវាងស្ត្រីម៉ាស្សានិងភ្ញៀវតែប៉ុណ្ណោះលោកមួយច័ន្ទពេជ្រអធិការស្រុកកោះធំមិនអាចសុំការបំភ្លឺបានទេនៅព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2015នេះប៉ុន្តែយ៉ាងណាក៏ដោយលោកច័ន្ទសុខុមអភិបាលស្រុកកោះធំក៏បាននិយាយថាលោកមិនបានទទួលព័ត៌មាននេះទេហើយថាបើសិនជាមានករណីយ៉ាងដូច្នេះមែននោះគឺលោកនឹងដាក់កម្លាំងទៅស៊ើបអង្កេតហើយនឹងចាត់វិធានការបិទទាំងអស់ជាក់ជាពុំខានឡើយ។